ព្រះជាម្ចាស់សព្វប្រហតីឲ្យយើងកែប្រែចិត្តគំនិតដើម្បីឲ្យយើងមានជីវិតក្នុងកថាបទនានានៅក្នុងនេះមានស្ដេចហេរ៉ូជាស្ដេចរបស់ជនជាតិអ៊ីស្រាអែលនៅសម័យព្រះយេស៊ូវមានបំណងចង់សម្លាប់ព្រះអង្គពីព្រោះប្រហែលជាស្ដេចបានលឺគេនិយាយថាព្រះយេស៊ូវចង់ឡើងសោយរាជ្យជំនួសស្ដេចតាមពិតមិនមែនជាព្រះហត្ថលេខារបស់ព្រះយេស៊ូវបន្តែគេយល់ច្រឡំទាំងអស់គ្នាចំណាយរបស់ព្រះយេស៊ូវក៏ឲ្យចាប់រំពីព្រោះព្រះយេស៊ូវមានព្រះបន្ទូលថាទូបីស្ដេចហេរ៉ូចង់សម្លាប់ព្រះអង្គយ៉ាងណាក៏ដោយក៏ព្រះយេស៊ូវនៅតែបំពេញកិច្ចការរបស់ព្រះអង្គនៅតែធ្វើតាមព្រះហត្ថលេខារបស់ព្រះជាម្ចាស់គ្មានអ្វីគ្មាននរណាអាចខ្វែងព្រះយេស៊ូវមិនឲ្យធ្វើតាមព្រះហត្ថលេខារបស់ព្រះបិតាទីមួយចំណុចទី2ក្នុងការតបដំណើរនៅក្នុងនេះគឺក្នុងតណះជាព្រះជាម្ចាស់ព្រះយេស៊ូវរំលឹកអំពីប្រវត្តិសាស្ត្ររបស់ជនជាតិអ៊ីស្រាអែលដែលព្រះជាម្ចាស់បានចាត់ពីការឯជាច្រើនឲ្យជនជាតិអ៊ីស្រាអែលស្ដាប់ហើយនឹងធ្វើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ដើម្បីឲ្យគេមានជីវិតប៉ុន្តែជាច្រើនលើកច្រើនសារជនជាតិអ៊ីស្រាអែលមិនព្រមកែប្រែចិត្តគំនិតលោកដល់ព្រះយេស៊ូវគឺព្រះជាម្ចាស់ផ្ទាល់យាងមកដើម្បីឲ្យគេកែប្រែចិត្តគំនិតប៉ុន្តែនៅតែដដែលជនជាតិអ៊ីស្រាអែលមិនព្រមជាដាច់ខាតទោះបីគេបានឃើញទីសំខាន់ការអចារ្យទាំងប៉ុន្មានដែលព្រះយេស៊ូវធ្វើគេមិនព្រមកែប្រែចិត្តគំនិតជាដាច់ខាតមិនជាគេត្រូវតែវិញ្ញាណទៅហើយពីព្រោះគេនៅតែគ្រប់ប្រែខ្លាំងខ្លាយហានសង្កត់សង្កិនជីជួនអ្នកក្រប្រព្រឹត្តអំពើមិនគប្បីបានជាគេត្រូវតែវិញ្ញាណទៅហើយខ្ញុំព្រះយេស៊ូវដូចជាអនចិត្តហានព្រះអង្គមានព្រះបំទូលថានៅគ្នានឹងខើញខ្ញុំពពេញដោយសេរីរងរឿងគឺនៅពេលអវសានកាលនៃពីពពលគឺនៅពេលដែលព្រះយេស៊ូវមានព្រះជួយក្នុងឡង់វិញអតបណ្ដំណានគណនីមីណែមានអតណៃអវេក្លាសសម្រាប់ខ្ញុំគឺប្រហែលជាអោយិនកត់ខំខើញទីសំខាន់ការអចារទាំងប៉ុន្មានដែលព្រះយេស៊ូវដែលព្រះជាម្ចាស់ធ្វើនៅក្នុងជីវិតរបស់យើងតាមរយៈកាឡាទេសាតាមរយៈណាដតៃតាមរយៈព្រះសារគុំហានានឲ្យយើងកែប្រែចិត្តគំនិតព្រះជាម្ចាស់សព្រះហតីឲ្យយើងកែប្រែចិត្តគំនិតដើម្បីឲ្យយើងមានជីវិតកែប្រែចិត្តគំនិតមានយមិតគឺផ្ញើជីវិតទាំងស្រុងទៅលើព្រះជាម្ចាស់ហានានប្រព្រឹត្តកិត្តកណ្ដោដែលស្របតាមព្រះហត្ថលេខារបស់ព្រះជាម្ចាស់ហើយនោះនៅតែបំពេញកិច្ចការល្អដែលធ្វើតាមព្រះហត្ថលេខារបស់ព្រះជាម្ចាស់ទោះបីមានឧបសគ្គជាច្រើនទោះបីមានគេបិទបៀនយើងឬទោះបីមានអំពើបាបរបស់យើងដែលដូចជាគាត់យើងមិនអោយធ្វើតាមព្រះហត្ថលេខារបស់ព្រះជាម្ចាស់គឺជីវិតជាគ្រីស្ទបរិសុទ្ធអំចឹងកែប្រែចិត្តគំនិតពីមុតមលទីមួយមលខាញ់កាអចារតេងប៉ុន្មានសេគរេសរឡាញ់ទ្រមេតាការណារបស់ព្រះជាម្ចាស់ជុំពូរៀងទីពីរកែប្រជិតគំនិតដោយខន្ធាព្រះជាម្ចាស់រឡាញ់ខ្ញុំខ្ញុំក៏យល់ថាព្រះជាម្ចាស់សព្រះតែឲ្យខ្ញុំជីវិតដល់ពេញលក្ខណៈដូច្នេះខ្ញុំព្យាយាមខិតខំកែប្រជិតគំនិតជឿលព្រះជាម្ចាស់ផ្ញើជីវិតទៅលព្រះអង្គធ្វើតាមព្រះតែរបស់ព្រះគ្រប់ប្រតិកម្មល្អហានានទីបីមានចិត្តព្យាយាមតស៊ូទោះបីមានឧបសគ្គជាច្រើនធ្វើតាមព្រះហត្ថលេខារបស់ព្រះជាម្ចាស់មានចិត្តដែលរឹងកបានធ្វើតាមព្រះហត្ថលេខារបស់ព្រះជាម្ចាស់ធ្វើដូច្នេះខ្ញុំនឹងមើលឃើញសេរីរងរងរបស់ព្រះជាម្ចាស់ក្នុងជីវិតរបស់យើងខ្ញុំសូមឲ្យយើងធ្វើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅថ្ងៃនេះដើម្បីឲ្យយើងមានជីវិតទៅពេញលេញអាមែន